ตามមានមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យមានជាជំងឺរលាកប្រព័ន្ធប្រសាទទី5មានមូលហេតុ3ធំដែលបណ្ដាលឲ្យអ្នកជំងឺមានជាជំងឺរលាកប្រព័ន្ធប្រសាទទី5មូលហេតុធំចម្បងទី1ប្រហែលជា 75% នៃអ្នកជំងឺគាត់អាចមានជាជំងឺរលាកប្រព័ន្ធប្រសាទទី5ដែលបណ្ដាលមកពីសរសៃឈាមគងឬក៏ប៉ះទង្គិចជាមួយនឹងគល់ប្រព័ន្ធប្រសាទទី5មូលហេតុទី2វាអាចបណ្ដាលមកពីជំងឺដុំសាច់ការរលាកឬក៏ជាជំងឺសរសៃឈាមនៅនឹងម្ដុំគល់ប្រព័ន្ធប្រសាទទី5ដែលវាមានប្រហែលជា 15% នៃករណីចំពោះអ្នកដែលមានជាជំងឺរលាកប្រព័ន្ធប្រសាទទី5ទី3มันមានមូលហេតុច្បាស់លាស់ដែលបណ្ដាលឲ្យកើតជាជំងឺរលាកប្រព័ន្ធប្រសាទទី5ដែលនៅក្នុងនោះមានប្រហែលជា 10% តែប៉ុណ្ណោះសូមជួបប្រឹក្សាជាមួយគ្រូពេទ្យឯកទេសប្រព័ន្ធប្រសាទខួរក្បាលដើម្បីរកមូលហេតុនិងរោគវិនិច្ឆ័យឲ្យបានច្បាស់លាស់